ញុំធ្លាប់ទៅលើចាស់ចាស់ឬជាឪពុកម្ដាយលោកយាយខ្ញុំគាត់បានតែងតែប្រាប់ខ្ញុំថាពស់ត្រង់រនាលនៅពេលដែលចឹកជើងខាំយើងសូមប្រុងប្រយ័ត្នទាំងអស់គ្នាសត្វកាចសាហាវកំពុងតែមើលតំបន់វៃលុកឬកន្លែងរស់នៅសុកស្រួលថ្មីព្រោះតំបន់វានៅនោះនៅសល់តែដីបែបនេះទូរទស្សន៍អនឡាញ TNM សូមអរគុណប្រិយមិត្តដែលបានផ្ញើសារចូលមកការិយាល័យកណ្ដាលកាលពីព្រឹកមិញនេះថាមានសត្វពស់វែកទ្រង់រនាមមានប្រវែងប្រហែល76ម៉ែត្រងើបឈរបានជាង2ម៉ែត្រដើម្បីមើលទីណាកន្លែងណាដែលមានព្រៃត្រូវទៅរស់នៅព្រោះកន្លែងវារស់នៅទីនោះនៅសល់តែដីបែបនេះខ្ញុំធ្លាប់ទៅលើចាស់ចាស់ឬជាឪពុកម្ដាយលោកយាយខ្ញុំគាត់បានតែងតែប្រាប់ខ្ញុំថាពស់ទ្រង់រនាមនៅពេលដែលចឹកជើងខាំយើងវានឹងចាប់ញឹងយើងឡើងទៅលើរិសាទៅពោះហ្នឹងវាឈរទៅខ្ពស់មែនតើប៉ុន្តែខ្ញុំមិនជឿទេឥឡូវខ្ញុំឃើញផ្ទាល់ភ្នែកគឺវាខ្ពស់ពិតមែនជម្រាបសួរនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេណាមកពីសហគ្រាសវត្តរងខ្មែរធម្មជាតិបច្ចុប្បន្នណាយើងសង្កេតឃើញថាបញ្ហាសលាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជ្រាបប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសលាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសលាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សលាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជ្រាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសលាក់រ៉ាំរ៉ៃដំគីដំពកពកកឬដងបាតមរិញរបេងកូនកដុលសត្វដោះក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតាឃ្មុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសសលាក់ក្របសំប៉ែតផ្សំឡើងលបាយពីឫសដល់ចុងនៃរុក្ខជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតាឃ្មុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គរខ្លាញ់អាស៊ីតជាពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រេងណូលខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចជួយប្រព័ន្ធភាពស៊ាំថែមទាំងបង្កើនសកម្មភាពជាសះរបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសភាពសកម្មប្រឆាំងនឹងការដុះដុំសាច់ដែលបណ្ដាលមកពីវត្តជូសកម្មបានយ៉ាងល្អបំផុតហើយអាចប្រឆាំងមេរោគផ្សិតបាក់តេរីនិងភ្នាក់ងារបង្កជំងឺមហារីកបានផងដែរបើសិនជាលោកអ្នកកំពុងតែមានបញ្ហាដូចនាងខ្ញុំបានជម្រាបជូននៅក្នុងវីដេអូខាងលើនេះសូមកុំអស់សង្ឃឹមហើយតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តមរុំខ្មែរធម្មជាតិភាសាអង់គ្លេស What Natural Khmer Moringa សូមអរគុណ